វរៈបរោះអាសេណលលោកពីរ៉េសបានបង្ហើបប្រាប់ពីឈ្មោះក្លឹបធំមួយដែលអឹមបាប៉េគួរចុះហត្ថលេខាជាមួយបើដោយចេញពីប៉ារីសសែនជឺម៉ែន អតីតខ្សែប្រយុទ្ធឆ្នាំរបស់ក្លឹបកំពុងធំអាសេណលលោករ៉ូបឺតពីរ៉េសបាននិយាយថាតារាឆ្នាំរបស់ក្រុមប៉ារីសសែនជឺម៉ែនគឺកីឡាករឃីលែនអឹមបាប៉េគួរទៅចូលរួមជាមួយក្លឹបរៀលម៉ាឌ្រីតដើម្បីទទួលបានអាជីពមួយដែលមានកម្រិតខ្ពស់បន្ថែមទៀតជាក់ស្ដែងកងត្រាបច្ចុប្បន្នរបស់កីឡាករវ័យ26ឆ្នាំរូបនេះនៅឯទឹកដីប៉ាក់ដឺព្រីនស៍នឹងត្រូវផុតកំណត់នៅឆ្នាំ2027ខាងមុខហើយក្រុមប៉ារីសសែនជឺម៉ែន
ការស្នាក់នៅទឹកដីបារាំងហាក់កំពុងជាប់គាំងដែលវាត្រូវបានគេរំពឹងថាខ្សែប្រយុទ្ធរូបនេះអាចនឹងត្រូវគេអនុញ្ញាតឲ្យចាកចេញនៅពេលដែលទីផ្សារដោះដូរកីឡាករបើកឡើងវិញនៅរដូវក្តៅឆ្នាំក្រោយមិនតែប៉ុណ្ណោះអឹមបាប៉េជារឿយៗតែងត្រូវភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅក្រុមរៀលម៉ាឌ្រីតនិងលីវើពូលប៉ុន្តែជាងចាស់ពេលនេះជឿថាការផ្លាស់ប្ដូរទៅកាន់ទឹកដីប៊ឺណាប៊ូនឹងក្លាយជាជម្រើសដ៏ល្អបំផុតសម្រាប់អាជីពរបស់កីឡាកររូបនេះលើពេលនេះលោកពីរ៉េសបានប្រាប់ AS ថាប្រកាសណាខ្ញុំជាជនជាតិបារាំងខ្ញុំចូលចិត្តប៉ារីសសេនជឺម៉ែនហើយខ្ញុំចង់ឲ្យគាត់ស្នាក់នៅក្របខ័ណ្ឌលីក1ថែមទៀតប៉ុន្តែប្រសិនបើគាត់ចង់បន្តរីកចម្រើនក្នុងនាមជាកីឡាករកម្រិតកំពូលគាត់គួរតែចុះហត្ថលេខាជាមួយរៀលម៉ាឌ្រីតម៉ូយេសច្រឡត់ខឹងលើកីឡាករលីវើពូលម្នាក់ថាបានប្រើល្បិចទៅលីវើពូលអាចយកឈ្នះលើវេសហែមបានកីឡាករដាវីតម៉ូយេសជឿជាក់ថាម៉ូហាម៉ាត់សាឡាបានធ្វើពុតជាដួលដើម្បីទទួលបានបាល់ពេលនឹងទីអំឡុងជ័យជំនះដែលលទ្ធផល2ទល់នឹង1របស់ក្រុមលីវើពូលលើក្រុមវេសហាមកាលពីយប់មិញជាក់ស្ដែងគ្រូបង្វឹករបស់ក្រុមវេសហាមរូបនេះហាក់មានភាពខឹងសម្បារយ៉ាងខ្លាំងនៅពេលដែលកីឡាករអាធើម៉ាស៊ូអាគូត្រូវបានពិន័យនៅក្នុងប្រអប់គ្រោះថ្នាក់អំឡុងចុងតង់ទី1ដោយសារបង្កកំហុសលើសាឡាគូរំលឹកផងដែរថាប៉ាបឡូហ្វូណាល់ជាអ្នករកបានគ្រាប់បាល់បើកឆាកសម្រាប់ក្រុមវេសហាមដោយចាប់ផ្ដើមប្រកួតទើបបាន10នាទីមុនពេលដែលសាឡាមានឱកាសសុទ្ធបាល់ពីនៃពេលណាំងទីតាមស្មើវិញមុនបញ្ចប់តង់ទី1ហើយខណៈពេលដែលគ្រាប់បាល់របស់សេឌីអូមែនត្រូវបានច្រានចោលនៅក្នុងតង់ទី2ខណៈឌីយ៉ាហ្គោជូតាដែលបានបដូរចូលលេងនាមជាកីឡាករបំរុងមានឱកាសរកបានគ្រាប់បាល់ជ័យជំនះដើម្បីឲ្យលីវើពូលឡើងទៅឈរលើកំពូលតារាងបណ្ដោះអាសន្នប៉ុន្តែទោះជាយ៉ាងណាក៏ដោយលទ្ធផលនេះបានធ្វើឲ្យលោកម៉ូយេសខកចិត្តយ៉ាងខ្លាំងខណៈគាត់ថែមទាំងបានចោទប្រកាន់ថាសាឡាបានប្រើល្បិចដើម្បីធ្វើជាអាជ្ញាកណ្ដាលពីនៃលើកូនក្រុមរបស់លោកលើកពីនេះម៉ូយេសថែមទាំងបាននិយាយទៀតថានេះមិនមែនជាប្រភេទកីឡាករបាល់ទាត់ដែលខ្ញុំចង់ចូលរួមនោះទេខ្ញុំគិតថាកីឡាកររបស់យើងមានប្រតិកម្មដោយបានលើកដៃរបស់ពួកគេឡើងព្រោះពួកគេពិតជាភ្ញាក់ផ្អើលចំពោះការធ្វើពុតនេះហើយខ្ញុំក៏មានការកក់ចិត្តជាខ្លាំងចំពោះការសម្រេចចិត្តផ្ដល់បាល់ពិន័យនេះផងដែរអូឡេហ្គុណាសុលសាក់ឆាលើកមូលហេតុហួសចិត្ត1ដែលបណ្ដាលឲ្យក្រុម Manchester United ត្រូវបរាជ័យក្រុមថ្មីជើង Arsenal លោកអូឡេហ្គុណាសុលសាក់ឆាបានធ្វើការស្ដីបន្ទោសសារជាថ្មីម្ដងទៀតចំពោះអវត្តមានរបស់អ្នកគ្រប់គ្រងនៅកីឡដ្ឋាន Old Trafford ខណៈពេលដែលក្រុមបេសាច់ក្រហម Manchester United ទទួលរងបរាជ័យក្រុមថ្មីជើងរបស់ Arsenalជាក់ស្ដែងក្របបាល់ពេលនឹងទីនានាទី69របស់កីឡាករព្យារ៉េអេមរីអូបាមីយ៉ាំងបានជួយឲ្យក្រុមកំភ្លើងធំទទួលបានជ័យជំនះលើកដំបូងនៅក្នុងទឹកដីអ៊ុលត្រាវ៉តសម្រាប់រយៈពេល14ឆ្នាំចុងក្រោយហើយយ៉ាងណាមិញបន្ទាប់ពីទទួលបានភាពខកចិត្តមួយផ្សេងទៀតគ្រូបង្វឹកលោកអូឡេគូណាសុលសាក់ឆាបានសារភាពថាក្រុមរបស់គាត់គឺលេងមិនសូវបានល្អនោះទេដោយសារតែគ្មានអ្នកគ្រប់គ្រងនៅឯកឡាឋានទាំងការលេងនៅក្នុងដីនិងក្រៅដីដែលធ្វើឲ្យពួកគេហាក់មិនមានកម្លាំងចិត្តឡើយមិនតែប៉ុណ្ណោះកាលពីពេលកន្លងទៅលោកអូឡេគូណាសុលសាក់ឆាក៏បានធ្វើការលើកឡើងស្រដៀងគ្នានេះផងដែរបន្ទាប់ពីពួកគេបានបញ្ចប់ទៅដោយលទ្ធផលត្រឹមស្មើ0ទល់នឹង0ជាមួយនឹងក្រុមតូឃីវឆែលស៊ីកាលពីខែមុនដោយឡែកបន្ទាប់ពីការបរាជ័យដោយលទ្ធផល1ទល់នឹង0ជាមួយក្រុមអាសណលលោកអូឡេគូណាសុលសាក់ឆាបាននិយាយថាថ្ងៃនេះយើងលេងមិនបានល្អនោះទេដូចជាការប៉ះបាល់មិនបានល្អហើយមានអ្វីច្រើនទៀតដែលវាហាក់ខុសខុសសម្រាប់យើងលោកបន្តទៀតថាមានហេតុផលនៅពីក្រោយក្រុមធំធំក្នុងបាល់ទាត់អ្នកចង់បង្ហាញទម្រង់លេងល្អម្ដងហើយម្ដងទៀតប៉ុន្តែវាមិនអាចទៅរួចទេយើងមិនអាចមានភាពស្ថិតស្ថេរនោះទេទម្រង់លេងរបស់យើងនៅក្នុងទឹកដីនិងក្រៅទឹកដីគឺមិនល្អឡើយដោយសារតែគ្មានអ្នកគ្រប់គ្រងនៅឯកីឡាឋាន
Naville ជ្រើសយកតារាឆ្នាំ Arsenal ម្នាក់ដែលសមទទួលងារជាកីឡាករល្អបំផុតប្រចាំការប្រកួតទល់នឹង Manchester United យប់មិញជើងចាស់ លោក Garin Naville បានដាក់ឈ្មោះ Gabriel Magalhaes ថាជាកីឡាករលេងបានល្អបំផុតប្រចាំការប្រកួតបន្ទាប់ពីក្រុមកំភ្លើងធំ Arsenal បានទទួលជ័យជំនះលើក្រុម Manchester United ជាក់ស្ដែងក្រុម Arsenal អាចរកបានតែមួយ គ្រាប់ដើម្បីយកឈ្នះលើលទ្ធផល 1-0 នៅឯទឹកដី Old Trafford តាមរយៈបាល់ពេលនឹងទីអំឡុងតង់ទី 2 របស់ Aubameyang បន្ទាប់ពីខ្សែបម្រើភួលផកបាបានបង្កកំហុសទៅលើ Hector Bellerin ក្នុងតំបន់គ្រោះថ្នាក់មិនតែប៉ុណ្ណោះក្រុមកំភ្លើងធំ Arsenal ហាក់មានបេក្ខភាពជាច្រើនដើម្បីទទួលតំណែងជាកីឡាករលេងបានល្អបំផុតសម្រាប់ការប្រកួតនេះដូចជាកីឡាករ Thomas Partey និងកីឡាករ Mohamed Elneny ខណៈពួកគេបានបង្ហាញទម្រង់លេងដ៏គួរឲ្យស្ញប់ស្ញែងមួយសម្រាប់តំបន់បម្រើរបស់ក្រុម ប៉ុន្តែផ្ទុយទៅវិញ ជើងចាស់លោកណាវីលបានជ្រើសយកខ្សែការពារម៉ាហ្កាឡេហេសម្រាប់ការបង្ហាញពីទម្រង់លេងដ៏រឹងមាំមួយ ដើម្បីធ្វើឲ្យខ្សែប្រយុទ្ធ Mason Greenwood និង Marco Rafa របស់ក្រុម Manchester United មិនអាចមានឱកាសរកគ្រាប់បាល់បានឡើយ លើពីនេះ លោកណាវីលបានប្រាប់ទូរទស្សន៍ Sky Sport ថាតំបន់ការពាររបស់ក្រុម Arsenal គឺអស្ចារ្យណាស់ តាំងពីមុខរហូតដល់ក្រោយ ជាពិសេសគឺ Gabriel ទម្រង់លេងរបស់ពួកគេគឺពិតជាអស្ចារ្យណាស់រហូតមកដល់ពេលនេះ ខ្ញុំអាចនិយាយបានថា គាត់ស័ក្តិសមជាកីឡាករល្អបំផុតនៅលើទីលាននៅសប្តាហ៍នេះ Mourinho លេងពាក្យសម្ដីទៅកាន់ក្រុម Real Madrid មកអែម ក្រោយ Bale អាចរកគ្រាប់បាល់លើកដំបូងសម្រាប់ក្រុម Spurs លោកជូស Mourinho បានធ្វើការចំអកដល់ក្រុម Real Madrid បន្ទាប់ពីខ្សែប្រយុទ្ធ Gareth Bale បានរកគ្រាប់បាល់ជ័យជំនះរបស់ក្រុម Tottenham ទៅលើ Brighton កាលពីយប់មិញ ជាក់ស្ដែង Gareth Bale នៅទីបំផុត អាចរកគ្រាប់បាល់បញ្ចូលទីជាលើកដំបូងរបស់ខ្លួន ពោលគឺចាប់តាំងពីបានបញ្ចប់ការវិលត្រឡប់គួរឲ្យភ្ញាក់ផ្អើលរបស់ខ្លួន មកកាន់ក្រុម Spurs វិញ អំឡុងទីផ្សារដោះដូរកីឡាករនារដូវក្តៅនេះកន្លងទៅ គួររំលឹកផងដែរថា ការទាត់បាល់ពីនៃ 11 ម៉ែត្រ ដំបូងរបស់ Harry Kane បានជួយឲ្យក្រុម Spurs នាំមុខបានមុន ប៉ុន្តែក្រុម Brighton អាចរកគ្រាប់បាល់តាមស្មើវិញបាន តាមរយៈកីឡាករ Tharib Lamptey នៅនាទីទី 56 តែទោះជាយ៉ាងណានៅសល់ 17 នាទីទៀត Gareth Bale ក៏អាចរកគ្រាប់បាល់ជ័យជំនះពីការបញ្ជូនយ៉ាងល្អរបស់កីឡាករ Sergio Regalón ដើម្បីជួយក្រុម Spurs ទទួលបាន 3 ពិន្ទុពីការប្រកួតនេះ ហើយបន្ទាប់ពីការប្រកួតនេះចប់ លោកជូស Mourinho បាននិយាយបែបកំប្លែងថា គាត់នឹងចូលទៅឆែកមើលគេហទំព័រផ្លូវការរបស់ក្រុម Real Madrid ដើម្បីដឹងថាតើពួកគេនឹងនិយាយបែបណាខ្លះចំពោះកីឡាករដែលដាក់ឲ្យគេខ្ចីជើងអាចរកបានគ្រាប់បាល់ជ័យជំនះសម្រាប់ក្រុម Tottenham រូបនេះ មិនតែប៉ុណ្ណោះ លោកជូស Mourinho បាននិយាយថា ខ្ញុំបាននិយាយអស់រយៈពេលប្រហែល 1 សប្តាហ៍ មកហើយ ដូច្នេះ Gareth Bale កំពុងមានភាពប្រសើរឡើង ហើយខ្ញុំអាចនិយាយបែបនេះបានមិនត្រឹមតែមើលគាត់លេងនោះទេ ប៉ុន្តែវាគឺជាស្ថិតិដែលគាត់បានធ្វើការហ្វឹកហាត់យ៉ាងសកម្ម លោកបន្តទៀតថា ជាការពិតណាស់សម្រាប់ការប្រកួតថ្ងៃនេះខ្ញុំពេញចិត្តនឹងទម្រង់លេងរបស់គាត់ ខ្ញុំពិតជារីករាយណាស់សម្រាប់គាត់ ព្រោះគាត់សមនឹងទទួលបានការកោតសរសើរ នៅពេលសល់ម៉ោង 5 នាទីមុនបញ្ចប់ការប្រកួត ខ្ញុំបានចូលទៅកាន់ Safari ដើម្បីឆែកមើលគេហទំព័ររបស់ក្រុម Real Madrid ដើម្បីដឹងថាតើពួកគេនិយាយអ្វីខ្លះចំពោះ Gareth Bale Southampton មានកំណត់ត្រាឈ្នះការប្រកួតល្អជាង Chelsea និងតិចជាងតែ 2 ក្រុមប៉ុណ្ណោះក្នុងឆ្នាំនេះ បើគិតទៅប្រហែល 1 ឆ្នាំហើយ ដែល Southampton បរាជ័យ 9-0 ក្រុមថ្មីជើងរបស់ Leicester City នៅ Premier League ប៉ុន្តែក្រុមមួយនេះលេងបានល្អពីមួយប្រកួតទៅមួយប្រកួតនៅរយៈពេលចុងក្រោយនេះ ទូយ៉ាងដូចជាការប្រកួតក្នុងសប្តាហ៍នេះ Southampton បានយកឈ្នះលើក្រុមចាប់ផ្ទះ Aston Villa ដោយលទ្ធផល 4-3 ហើយបច្ចុប្បន្នពួកគេកំពុងឈរនៅលេខ 4 ក្នុងតារាង Premier League និងមានគម្លាតតែ 3 ពិន្ទុប៉ុណ្ណោះពីក្រុមកំពូល Liverpool តាមការពិតទៅមានតែក្រុមហុងក្រហមនិង Manchester City ប៉ុណ្ណោះដែលឈ្នះការប្រកួតច្រើនជាង Southampton ក្នុងឆ្នាំ 2020 នេះហើយក្រៅ Southampton ឈ្នះដល់ 3 ប្រកួតស្មើជាមួយនឹង Arsenal និងច្រើនហើយក៏ខ្លាំងជាងក្រុម Chelsea និងក្រុម Wolves ដែលឈ្នះបានតែ 12 ប្រកួតក្រៅពីជួយ Southampton ទទួលបានលទ្ធផលក៏ប្រសើរ លោកប្រធានក្រុមបានជួយខ្សែប្រយុទ្ធ Danny Ings លេងបានកាន់តែល្អផងដែរ អតីតកីឡាករហុងក្រហមរកបានគ្រាប់បាល់ 5 គ្រាប់នៅក្នុងរដូវកាលនេះ ហើយរដូវកាលមុនរូបគេខិតគៀននឹងដំណែងម្ចាស់ពានរង្វាន់ស្បែកជើងមាសដែលរកបាន 22 គ្រាប់សម្រាប់ក្រុម Southampton នៅ Premier League